ញាតិទូសកែនេះគេដាក់ទៅហើយញាតិនេះគេដាក់សេអឺគេកត់ចូលបញ្ជាឲ្យរៀបចំដាក់ថ្នាំឲ្យញាតិទៅហើយណាញាតិណាណាចំនួន2ដបហ្នឹងរៀបចំឡើយញាតិយើងរៀបចំដាក់ទៅញាតិណាហ្នឹងហើយដាក់រៀបចំហើយហ្នឹងហើយញាតិនៅទូសកែរៀបចំថ្នាំដាក់ទៅញាតិណាដាក់ថ្នាំមក2ដបហ្នឹងណាដាក់ទៅឲ្យញាតិរៀបចំដាក់ទៅញាតិណាគេកំពុងអឺកត់ហើយវត្តទូសង្កែ ណាវត្តទួលសង្កែណាទួលសង្កែនេះកប់នឹងជំងឺគ្រប់មុខហើយញាតិណាឆ្នាំនេះកប់នឹងជំងឺគ្រប់មុខហ្នឹងហើយទឹករសជាតិនេះណាទឹកនេះមិនបានយកអើទៅស្ងោរទៅដាំទេអញ្ចឹងជំរាបញាតិប្រុសស្រីហ្នឹងចង់ជារូបអត់ឆ្ងាញ់ទេក៏មិនឆ្ងាញ់ រសជាតិអត់ឆ្ងាញ់ទេញាតិណាក្លិនណាក្លិន ទឹករុក្ខជាតិសុទ្ធ100%ណាទឹករុក្ខជាតិនឹងដាក់ទៅឲ្យញាតិទូសកែដែលធ្លាប់ប្រើប្រាស់នឹងលេខទូរស័ព្ទខ្ញុំឯងលេខទូរស័ព្ទរបស់គាត់ណាខ្ញុំមិនអាចបង្ហាញលេខទូរស័ព្ទបាទអតិថិជនបានណាដាក់ទៅញាតិរៀបចំមកណែជូនពរញាតិដែលអឺត្រូវការដោយថ្នាំណាញាតិប្រុសស្រីណាដែលមានជំងឺដំកាត់អីហ្នឹងញាតិអាចប្រើប្រាស់បានបើសិនជាអស់ជំរឿហើយញាតិណាហ្នឹងហើយញាតិដែលអឺនៅ វត្តទួលសង្កែនេះមិនមែនលូកនៅទួលសង្កែទេណាអាអ្នកនៅម្ដុំវត្តទួលសង្កែគេធ្លាប់ប្រើកាលពីមុនមកហ្នឹងហើយណាឥឡូវគាត់ប្រើទៀតហើយគាត់បាន order 2ដបហ្នឹងហើយហ្នឹងហើយ2ដប2ដបហ្នឹងអត់មានសេវាទេញាតិហ្នឹងហើយអត់មានសេវាទេអាសេវាខាងអាខ្ញុំអ្នកចេញណាញាតិណាគ្រូស្លាញ់ថៃញាតិណាអាញាតិទាំងឡាយណាដែលគេជាវម្ដង10ដបអាហ្នឹងអាបានព្រីជូនមួយដបបើលោកសង្ឃបាន2ដបអញ្ចឹងណាញាតិណាហ្នឹងហើយដាក់ទៅហើយញាតិដាក់តាមហ្នឹងហើយដាក់ល្ងាចនេះស្អែកដល់ហើយដាក់យប់នេះល្ងាចស្អែកដល់ហើយដាក់ទៅឥឡូវហ្នឹងហើយឲ្យក្មេងយកទៅដាក់ឥឡូវហ្នឹងឯងហើយស្អែកដល់ហើយញាតិណាហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងចុះឡើងលោកណាណាញាតិប្រុសស្រីណាដែលត្រូវការដោយថ្នាំក៏ញាតិអាចតាក់ទងហ្នឹងហើយផ្ញើមកតំណាក់តំណងមកហ្នឹងហើយដើម្បីរក្សានៅសុខភាពដើម្បីបញ្ជានៅជំងឺផ្សេងផ្សេងណាញាតិណាណាប៉ុណ្ណឹងញាតិណាគ្រូស្វាញ់ថែ។